It's the film that cost Sony Pictures millions to make but came សាធារណរដ្ឋកូរ៉េខាងជើងស្នើកម្ពុជាទប់ស្កាត់ការផ្សាយរឿង The Interview ដោយភាគីកូរ៉េចាត់ទុកថាជារឿងប្រមាថដល់មេដឹកនាំកម្ពុជារបស់ប្រទេសខ្លួននិងប៉ះពាល់ដល់ទំនាក់ទំនងរវាងប្រទេសទាំងពីរលិខិតរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិផ្ញើជូនរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកញ្ញរិទ្ធដែលទទួលបាននៅថ្ងៃអាទិត្យនេះឲ្យដឹងថាស្ថានទូតសាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យកូរ៉េខាងជើងនៅភ្នំពេញបានធ្វើកំណត់ទូតថាខ្សែភាពយន្តរឿង The Interview ជារឿងប្រមាថដល់មេដឹកនាំកំពូលរបស់កូរ៉េខាងជើងហើយបច្ចុប្បន្នរឿងនេះត្រូវបានថតចម្លងពីអ៊ីនធឺណិតនិងដាក់លក់ចែកចាយនៅទីផ្សារកម្ពុជាផងដែរ If you could take him out. Take him out. Like for drinks? Like to dinner? Take him out in the town? No, take him out.You want us to kill the leader of North Korea? Yes. ពីគីកូរ៉េចាត់ទុកថាសកម្មភាពនេះជាការគប់ខិតមួយដោយកម្លាំងអមិត្តនាំឲ្យបែកបាក់ដល់ទំនាក់ទំនងប្រពៃណីរបស់ប្រទេសទាំងពីរលិខិតបន្តថាបន្ទាប់ពីទទួលការស្នើពីភាគីកូរ៉េក្រសួងការបរទេសស្នើបន្តទៅក្រសួងព័ត៌មានឲ្យចាត់វិធានការបញ្ឈប់ការលក់ខ្សែភាពយន្តនេះនឹងកុំឲ្យមានការចាក់ផ្សាយនៅតាមបណ្ដាស្ថានីយ៍ទូរទស្សន៍ឬចាក់បញ្ចាំងតាមរោងភាពយន្តនៅកម្ពុជាតែរឿងនេះមិនត្រូវបានចាក់ផ្សាយជាសាធារណៈនោះទេបន្ទាប់ពីមានការវាយប្រហារលួចចូលប្រព័ន្ធការពារទិន្នន័យនៃក្រុមហ៊ុន Sony និងមានការគំរាមថានឹងធ្វើការវាយប្រហារតាមរោងកុនប្រសិនបើមានការចាក់បញ្ចាំងនោះ Most likely due to heavy traffic